ទូឯកស្រីដែលមានភាពក្លាហាននៅក្នុងឈុតក្តៅសាច់ចេញមុខបញ្ជាក់បែបនេះក្រោយមានអ្នកជេរប្រមាថខ្លួនច្រើននៅក្នុងបណ្ដាញសង្គមកម្លាំងសមត្ថកិច្ចព្រមត្តននៃក្រសួងមហាផ្ទៃបានបើកប្រតិបត្តិការឆ្មក់ចូលខុនដូមួយកន្លែងដើម្បីបង្ក្រាបបទល្មើសថតវីដេអូសិចរឿងក្តៅសាច់ដោយខុតខ្លួនមនុស្សប្រុសស្រី3សាសខ្មែរចិនវៀតណាមសរុបប្រមាណ50នាក់បន្ទាប់ពីបែកធ្លាយវីដេអូសិចដែលទូស្រីសម្ដែងជាជនជាតិខ្មែរនិងទូអង្គប្រុសជាជនបរទេសចិននិងវៀតណាមប្រតិបត្តិការក្រាបនេះបានធ្វើឡើងកាលពីវេលាម៉ោង 5:00 យប់ថ្ងៃទី24ខែតុលាឆ្នាំ2023នៅចំណុចអាគារខុនដូ Wow Now ជាន់ទី9មានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវលេខ310ក្នុងសង្កាត់បឹងកេងកងទី2ខណ្ឌបឹងកេងកងរាជធានីភ្នំពេញក្នុងប្រតិបត្តិការនេះកម្លាំងសមត្ថកិច្ចព្រមត្តនក្រសួងមហាផ្ទៃនិងសមត្ថកិច្ចមូលដ្ឋានខណ្ឌបឹងកេងកងរួមទាំងមន្ត្រីជំនាញពាក់ព័ន្ធជាច្រើនបានធ្វើការចុះឡោមព័ទ្ធអាគារខុនដូ Wow Now មួយសន្ទុះមុននឹងឈានដល់ការខត់ខ្លួនមនុស្សប្រុសស្រីចំនួន50នាក់បញ្ជូនក្នុងរថយន្តសារ៉ែនបញ្ជូនទៅកាន់នាយកដ្ឋានប្រមត្តនក្រសួងមហាផ្ទៃដើម្បីធ្វើការសាកសួរតាមការបង្ហើបប្រាប់ពីមន្ត្រីជំនាញឲ្យដឹងថាការបង្ក្រាបនេះធ្វើឡើងបន្ទាប់ពីមានការបែកធ្លាយវីដេអូសាច់ខ្លីបែបក្តៅសាច់រវាងនារីខ្មែរនិងជនបរទេសនៅលើបណ្ដាញសង្គមដោយឡែកយោងតាមប្រភពព័ត៌មានមួយផ្សេងទៀតបានឲ្យដឹងថាមុនឈានដល់ការបង្ក្រាបទីតាំងខាងលើគឺមាននារីចំនួន2នាក់សង្ស័យជានារីរងគ្រោះបានទៅដាក់ពាក្យបណ្ដឹងនៅក្រសួងមហាផ្ទៃពាក់ព័ន្ធនឹងករណីថតនិងផលិតរឿងបែបអាភិះនៅក្នុងបន្ទប់ជាន់ទី9នៃអាគារកើតហេតុខាងលើក្រោយពីទទួលដំណឹងនៃភ្លាមកម្លាំងនាយកដ្ឋាននគរបាលប្រមត្តនកម្រិតងុននិងកម្រិតស្រាបានដាក់កម្លាំងជាច្រើនអ្នកប្រដាប់ដោយឯកសន្តានអាវក្រោះនិងកាំភ្លើងគ្រប់ដៃចុះទៅឡើងពាត់អាគារខាងលើព្រមទាំងខត់ខ្លួនជនសង្ស័យជាច្រើនអ្នកដែលជាប់ពាក់ព័ន្ធករណីថតផលិតវីដេអូអាភិះលោកទូចសុខាអ្នកនាំពាក្យរងក្រសួងមហាផ្ទៃបានបញ្ជាក់ប្រាប់នៅព្រឹកថ្ងៃទី25ខែតុលាឆ្នាំ2023ថាការចុះបង្ក្រាបខុនដូដែលសង្ស័យផលិតរឿងអាភិះកាលពីយប់ថ្ងៃទី24ខែតុលាឆ្នាំ2023នៅមូលដ្ឋានខណ្ឌបឹងកេងកងគឺជាការអនុវត្តទិសដៅ2រួមគ្នាក្នុងចំណោមទិសដៅទាំង6របស់ក្រសួងមហាផ្ទៃដែលដាក់ចេញដោយលោកសសុខាឧបនាយករដ្ឋមន្ត្រីមន្ត្រីក្រសួងមហាផ្ទៃលោកទូចសុខាបានបញ្ជាក់ថាប្រតិបត្តិការនេះជាការបង្ក្រាបបទល្មើសប្រមត្តនទូទៅផងនិងបទល្មើសក្នុងរង្វង់អំពើជួញដូរមនុស្សផងឯទិសដៅទាំង6ដែលដាក់ចេញដោយលោកឧបនាយករដ្ឋមន្ត្រីសសុខាអាណត្តិទី7នេះរួមមានទី1បញ្ហាគ្រឿងញៀនទី2បញ្ហាទេសចរទី3ករណីចោរកម្មនិងបទល្មើសប្រមត្តនផ្សេងផ្សេង4ការបង្ក្រាបអំពើជួញដូរមនុស្សគ្រប់ប្រភេទ5ការគ្រប់គ្រងក្រុមក្មេងទំនើងនិង6បញ្ហាព្រំដែនគោកនិងទឹកជាប់ជាមួយប្រទេសជិតខាងដោយឡែកក្រោយការបែកធ្លាយនៅរូបភាពអាភិះដែលមានការចូលរួមសម្ដែងពីជនជាតិខ្មែរនិងបរិះបរទេសអ្វីដែលជាការគាត់សម្គាល់ថ្មីថ្មីនេះក៏មានការចែកចាយរូបភាពទូស្រីក្នុងការសម្ដែងរឿងប្រភេទក្តៅសាច់នោះដោយម្នាក់ៗបានបញ្ចេញមតិរិះគន់ទៅលើរូបនាងគ្រប់គ្រប់គ្នាប៉ុន្តែយ៉ាងណាទូស្រីដែលមានភាពក្លាហានរូបនេះបានសុំកុំឲ្យមហាជនដាក់សម្ពាធលើរូបនាងហើយពេលនេះនាងក៏មិនទាន់និយាយអ្វីដែរពោរក្សាភាពស្ងៀមស្ងាត់ទូស្រីដែលមានភាពក្លាហាននៅក្នុងការសម្ដែងរឿងអាភិះជាមួយទូប្រុសជនបរទេសនោះមានឈ្មោះថាហ៊ុនស្រីដែតក្រោយពីលេចធ្លាយនៅការសម្ដែងរបស់ខ្លួនបែបនេះនាងក៏បានបង្ហោះសារខ្លីជាបន្តបន្ទាប់ថាខ្ញុំមិនទាន់និយាយអីទេបងបងដែលលើកទឹកចិត្តនាងខ្ញុំដឹងថាមានអ្នកចូលចិត្តនិងអ្នកដែលស្អប់ខ្ញុំខ្ញុំសូមនៅស្ងៀមស្ងាត់សង្ឃឹមអ្នកទាំងអស់គ្នាយល់កុំដាក់សម្ពាធក្រោយពីបញ្ចេញសារមួយនេះហើយក៏មានមតិជាច្រើនបានរិះគន់ប្រងព្រឹត្តទៅលើរូបនាងករណីខាងលើដែលមានឈ្មោះហ៊ុនស្រីដែតបានបញ្ចេញសារមួយទៀតនៅមុននេះបន្តិចថានាងខ្ញុំជាសមីខ្លួនគិតថានឹងស្ងាត់ប៉ុន្តែអ្នកទាំងអស់គ្នាយករូបខ្ញុំផុសពេញបណ្ដាញសង្គមហេតុអ្វីខ្ញុំផុសរូបខ្ញុំមិនបានឬក៏អ្នកគ្រប់គ្នាចង់ឲ្យខ្ញុំទៅស្លាប់ទៅសមុខជាមួយនឹងការសារចែករំលែកនៅរូបភាពរបស់នាងក៏មានការរីកគុណដល់ហ៊ុនស្រីដែតដែលមានភាពក្លាហាននៅក្នុងការថតរឿងបែបនេះខ្លះលន់មាត់ថាធ្លាប់តែឃើញការសម្ដែងរបស់បរទេសដល់ឃើញកូនខ្មែរសម្ដែងបែបនេះលឿនពេកមិនទាន់ទទួលយកបានគេចាំបានថាការពីចិត្តមួយឆ្នាំមុនផ្ទុះការរីកគុណម្ដងមកហើយចំពោះតារាសម្ដែងឈុតឆាកស៊ីអារម្មណ៍របស់តារាសម្ដែងវ៉ាវ៉ានៅក្នុងរឿងរបស់ផលិតកម្មសាស្ត្រាហ្វៀម